សៀមប៉ាត់ជាមិនចោលពុតមែនបងប្អូនទាំងអស់គ្នាអាមួយទៅចរចានៅចិនហើយអាមួយទៀតនៅព្រុសនៅប្រទេសសៀមអគ្គសេនាធិការកងទ័ពសៀមមិនជឿលើការអះអាងរបស់កម្ពុជាទាក់ទងនឹងការបាញ់ប្រហារ3គ្រាប់នៅជិតមូលដ្ឋានយោធាសៀមនោះទេវាក៏បានបញ្ជាក់ទៀតថាការសងសឹកនេះគឺស្របតាមនីតិវិធីប្រតិបត្តិការស្តង់ដារនៅថ្ងៃទី17ខែកក្កដាឆ្នាំ2026អគ្គសេនាធិការកងទ័ពភូមិន្ទសៀមបានផ្ដល់បទសម្ភាសន៍ទាក់ទងនឹងស្ថានភាពនៅព្រំដែនកម្ពុជាសៀមដែលការបាញ់ប្រហារ3គ្រាប់ពីភាគីកម្ពុជាជិតមូលដ្ឋានយោធាសៀមវាបានបញ្ជាក់ថាយើងបានសងសឹកតាមនីតិវិធីដែលបានកំណត់របស់យើងភាគីកម្ពុជាបានតាក់ទងមកយើងសម្រាប់ការពិភាក្សារវាងមេបញ្ជាការនៅក្នុងតំបន់យើងក៏បានប្រមានពួកគេយ៉ាងមុតមមថាឧបទ្ទវហេតុនេះមិនត្រូវកើតឡើងម្ដងទៀតនោះទេប្រសិនបើវាកើតឡើងមែនពួកគេនឹងត្រូវគោរពតាមសេចក្តីប្រកាសរួមសៀមកម្ពុជាបើសិនបើពួកគេបន្តរំលោភឬបំពានកិច្ចព្រមព្រៀងយើងនឹងធ្វើតាមនីតិវិធីរបស់យើងដែលវាបាននិយាយអញ្ចឹងបងប្អូនទាំងអស់គ្នាតាក់ទងនឹងថាតើកម្ពុជាបានផ្ដល់ហេតុផលសម្រាប់ការបាញ់ប្រហារ3គ្រាប់ឬក៏អត់អគ្គសេនាធិការកងទ័ពជើងគោកបានបញ្ជាក់ដោយត្រង់ថាដោយមិនគិតពីការពន្យល់របស់ពួកគេមិនថាបណ្ដាលមកពីបញ្ហាវិន័យបញ្ហាកងទ័ពឬក៏ការផឹកស្រានោះទេយើងជឿជាក់ថាវាកើតឡើងយើងគ្រាន់តែជឿលើការពិតដែរថាឧបទ្ទវហេតុនេះបានកើតឡើងហើយយើងក៏បានសងសឹកនិយាយរួមទៅគឺជនជាតិសៀមវាមានចរិតមួយគេហៅថាចរិតខ្លួនអ្នកសាងប៉ុន្តែដើរលៀបគេដើរចោតគេវាមិនមែនត្រឹមតែកើតឡើងនៅពេលហ្នឹងដែលវាលៀបយើងវាយប្រហារលៀបពណ៌យើងទេបងប្អូនទាំងអស់គ្នាគឺវាតែងតែវាយប្រហារលៀបពណ៌មួបង្កាច់យើងជានិច្ចជាកាលតែម្ដងអាមួយទៅប្រជុំគ្នាដោះស្រាយបញ្ហានៅប្រទេសចិនអាមួយទៀតវាបង្កបញ្ហានៅក្នុងស្រុកដើម្បីគម្រាមកំហែងឲ្យប្រជាពលរដ្ឋយើងបានឃើញបងប្អូនកុំភ្លេច share វីដេអូខ្ញុំម្នាក់មួយផងចាសូមអរគុណសូមជម្រាបលា